ាប្រែប្រួលអាកាសធាតុបានកើតឡើងដោយសារបាតុភូតធម្មជាតិដូចជាការកើនឡើងកម្ដៅផែនដីគ្រោះរាំងស្ងួតភ្លៀងធ្លាក់ខ្លាំងខ្យល់ព្យុះបាននឹងកំពុងកើតមានឡើងនៅក្នុងពិភពលោកនាពេលបច្ចុប្បន្នតំបន់ខ្លះមានទឹកជំនន់ខ្លាំងខុសប្លែកពីធម្មតាឬទទួលរងនៅខ្យល់ព្យុះកាចសាហាវផ្សេងៗកន្លែងខ្លះទៀតអាកាសធាតុត្រជាក់កាន់តែខ្លាំងតំបន់ខ្លះទៀតបែរជាក្តៅកាន់តែខ្លាំងមិនធ្លាប់មានទៅវិញ។